តោះជម្រាបសួរដល់បងប្អូនអតិជនទាំងអស់គ្នាឥឡូវនេះយើងចេញទៅទៀតឯណាបងប្អូនចេញជើងនេះគឺច្រើនមែនទែនតែម្ដងជាមួយនឹងដៃពីរឈុតហើយនឹងម៉ាស៊ីនមួយតួឈរមួយឈុតបងប្អូនឥឡូវនេះពុំតែរៀបចំចេញទៅឯបងប្អូនគឺយើងដឹកជញ្ជូនដល់ផ្ទះតែជើងផ្ទាល់តែម្ដងណាបងប្អូនម៉ាស៊ីនមួយឈុតហើយនឹងដៃពីរបងប្អូនពីរគ្រឿងស្អាតមែនទែនតែម្ដងណាជាមួយនឹងដៃថ្មីមានកង់កស៊ូមួយហើយនឹងមួយទៀតអត់មានកង់កស៊ូទេបងប្អូនគាត់យកតែដៃតែទេទេបងប្អូនហើយសម្រាប់ដៃមានកង់កស៊ូនេះគឺយើងដាក់ជាមួយនឹងកង់កលាកាប់បងប្រុសគាត់យកជាមួយនឹងកង់កលាកាប់ហើយមកតួឈរនេះក៏ចេញទៅខាងមុំរស្មីដូចគ្នាបងប្អូនផ្លូវតែមួយអញ្ចឹងយើងដឹកជូនបងប្រុសទៅទាំងអស់គ្នាតែម្ដងណាតោះអញ្ចឹងស្អាតមែនទែនបងប្អូនហើយសម្រាប់បងប្អូនត្រូវការជាមួយនឹងម៉ាស៊ីនថ្មីក៏ដូចជាដៃថ្មីគឺយើងមានច្រើនមែនទែនបងប្អូននៅក្នុងស្តុកច្រើនមែនទែនសម្រាប់បងប្អូនត្រូវការជាមួយនឹងឈុតថ្មីថ្មីគឺយើងមានស្តុកច្រើនហើយសម្រាប់ថ្លៃគឺធានាជូនបងប្អូនថានៅធូរថ្លៃមែនទែនតែម្ដងណាអញ្ចឹងតោះបងប្អូនមកមើលម៉ាស៊ីនទាំងអស់គ្នាស្អាតមែនទែនតែម្ដងសិទ្ធី140 plus សម្រាប់ម៉ាស៊ីននេះដែរគឺអត់មានសញ្ញោបត់ឆ្វេងស្ដាំទេបងប្អូនបងប្រុសគាត់យកសញ្ញោទេអញ្ចឹងយើងកំពុងតែរៀបចំឲ្យគាត់ឯងបងប្អូនហើយសម្រាប់បងប្អូនចង់បានសិទ្ធីតម្លៃគឺធូរថ្លៃមែនទែនបងប្អូនត្រឹមតែ9លានជាងទេបងប្អូនមានផាលមានកង់ដែកអញ្ចឹងសម្រាប់បងប្អូនចង់វាយដូរជាមួយនឹងម៉ាស៊ីនចាស់ចាស់ក៏ដូចជាវាយដូរថែមគឺយើងមានទទួលទិញម៉ាស៊ីនចាស់ចាស់ចូលដូចគ្នាបងប្អូនបងប្អូនចង់បានតែម៉ាស៊ីនតេក៏បានដៃតេក៏បានដែរបងប្អូនហើយសម្រាប់បងប្អូននៅក្នុងខេត្តផ្ទាល់គឺយើងមានការដឹកជញ្ជូនដល់ផ្ទះបងប្អូនទៀតអញ្ចឹងគឺងាយស្រួលមែនទែនតែម្ដងណាហើយវីដេអូយើងមានតែប៉ុណ្្នឹងទេបងប្អូនសម្រាប់បងប្អូនចង់បានកុំភ្លេចខលសាកសួរឬក៏អាចឆាតចូលទៅក្នុងផេកយើងបានហើយក៏អរគុណដល់បងប្រុសមែនទែនសម្រាប់ការគាំទ្រនិងជឿទុកចិត្តមកកាន់ហាងយើងខ្ញុំអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការគាំទ្រក៏ដូចជាតាមដានរាល់វីដេអូយើងកន្លងមកអរគុណច្រើនបងប្អូន